Hello ជំរាបសួរ Good morning អូថ្ងៃនេះខ្ញុំចាក្រោកពីព្រឹកគិតថាមកញ៉ាំបាយនៅផ្សារម្ដងប៉ុន្តែមកដល់នេះផ្សារ Eaton ចាផ្សារ Eaton បើកទ្វារហើយប៉ុន្តែមិននៅចែកដល់អីអស់ទឹកអត់មានទឹកប៉ុន្តែចុងភៅគាត់ចេះឆ្នៃម្ហូបណាចាប់ម្ហូបអាហារដែលខ្ញុំចូលចិត្តហ្នឹងគាត់ចេះធ្វើម្ហូបមិនបាច់ចាំប្រើទឹកអីទេក៏ប្រើទឹកដបទឹកអីចឹងណាគាត់កុំចំអិនម្ហូបបានល្អរៀបរយខ្លាំងណាស់ថ្ងៃនេះតែប៉ុន្តែមក food court ហ្នឹងនៅ food court មានកន្លែងលក់ម្ហូបអាហារណាកន្លែងភោជនីយដ្ឋានដែលថាគេលក់ម្ហូបត្រៀបត្រាថ្ងៃនេះអត់មានទឹកចង់ទៅញ៉ាំកាហ្វេ Tim Horton ប៉ុន្តែ Tim Horton វាអត់អាចបើកទេព្រោះយើងអត់មានទឹកពួកអីគាត់អត់មានទឹកអត់អាចឆុងកាហ្វេហើយទៅទិញម្ហូបថៃទៅម្ហូបហ្នឹងគេហៅថា Ruby Thai ហ្នឹងម្ហូបស្តៀងខ្មែរមែនតើម្ហូបដែលថាមានឆាសាច់មាន់ហើយបាយអញ្ចឹងបាយលីងនេះតាមពិតខ្ញុំចង់ញ៉ាំបាយសចាំបាយញ៉ាំបាយសមួយសាច់មាន់ឆាលីងសាច់មាន់ហ្នឹងសាច់មាន់លីងដាក់ម្ទេសដាក់អីចឹងហឹលហើយមានបន្លែបន្តិចដែរដូចជាស្ដែកប៉ុន្តែដល់ពេលគេថាកុំឲ្យពិបាកគេពេកយើងញ៉ាំតែម្ហូបណាស្រួលទៅព្រោះយើងដូចថាទៅកន្លែងដែលអត់មានគេមិនអាចតម្រូវចិត្តយើងបានយើងសម្របខ្លួនយើងដែរតែគេថាយើងមានអីញ៉ាំហ្នឹងណាហើយខ្ញុំមកចាំអ្នកគ្រូម្នាក់គាត់និយាយនៅសិក្ខាសាលាពេលមានសំតមានសិក្ខាសាលា workshop ធំមួយគេថាដូចជាមិន workshop ធំមែនហ្នឹងគេដូច conference មានន័យថាមហាសន្និបាតហើយគាត់ថាចេះគាត់ថាបើសិនជាយើងទៅកន្លែងណាដែលថាយើងចង់បានឧទាហរណ៍យើងចង់បានបាយគេអត់មានបាយឲ្យយើងគេមានតែនំប៉័ងយើងញ៉ាំនំប៉័ងទៅណាយើងកុំមករើសរកពេកគេថាយើងរៀនសម្របខ្លួនយើងទៅតាមកលៈទេសៈហើយនឹងរៀនធ្វើខ្លួនយើងឲ្យដូចទឹកចឹងគេថាយើងគេដាក់នៅក្នុងពាងក៏បានដាក់ក្នុងពាងក៏ចូលដាក់ក្នុងប៉ោតក៏បានមានន័យថាខ្លួនយើងវា flexible បន្តិចទៅចាព្រោះយើងមើលតាមកលៈទេសៈហើយឥឡូវហ្នឹងគេកំពុងអត់មានទឹកអត់មានអីចឹងអត់មានអីដាំបាយណាហើយយើងទៅរកបាយណាគេមានបាយលីងយើងញ៉ាំបាយលីងទៅវាមិនខុសអីបាយលីងក៏ល្អដែរគេថាវាមានវាបាយជាតិបាយអូខេឥឡូវខ្ញុំមើលបាយលីងតិចណាអូខេបាយលីងអូអ្នកលក់នេះគាត់បកកើតមែនតើគាត់ដាក់ម្ហូបឲ្យច្រើនមែនតើចាថ្ងៃនេះញ៉ាំចឹងទៅញ៉ាំបាយលីងអានេះត្រប់អានេះត្រប់ឆាសាច់មាន់ឆាហើយនឹងបាយលីងហើយនឹងទឹកចាធ្វើម៉េចបើសិនណាយើងបើពេលនេះពេលឥឡូវនេះគេអត់អាចដាំបាយមានតែបាយលីងញ៉ាំបាយ